បាទគឺពពែដុតអ្នកផ្ទះកដាមិនធម្មតាទេបាទពពែអង្គផ្ទះអំវៃនេះគឺជាតិបងប្អូនយើងលពូមានអារម្មណ៍មិនដែរដល់ពេលឃើញពពែជើងទូចទូចមានអារម្មណ៍មិនដែរលពូលោកគ្រូពេទ្យភាពបាទយកបន្លែមកដែរ ពេលឆ្ងាញ់ហ្នឹង ឆ្ងាញ់ហ្មង sponsor គូគូអាំង បាទនេះហៅថាគ្រឿងក្នុងពពែបងប្អូនយើងណាបាទនេះគឺគេហៅថាវិស្វករក្នុងការហាន់សាច់ពពែដល់ដល់វគ្គភ្លក់អឺគេថាគេថាពពែស្រែអឺបន្លែស្រស់កំឡោះសកូនពីរនៅស៊ីនបងប្អូនយើងអាយ៉ាអាយ៉ាលោកគ្រូដាក់អឺភ្លឹបមកលោកគ្រូបងប្អូនយើងដល់ម៉ោងអឺពិសេសទៀតហើយគឺពពែដុតបងប្អូនណាដឹងហើយឥឡូវគឺម៉ោង5ម៉ោង4:45នាទីថ្ងៃ26ខែឧសភានេះបាទគឺពពែដុតអ្នកផ្ទះកដាមិនធម្មតាទេនេះបើសិនជាបើកអាជីវកម្មពពែលក់ឲ្យបងប្អូនយើងគ្រប់គ្រងបងប្អូនណាបាទពពែអាំងនេះគឺនិយាយចង់ពពែលំដាប់ VIP នៅផ្ទះកដាឃុំផ្ទះកដាផ្ទាល់តែម្ដងបងប្អូនណានេះពពែអាំងឥឡូវមើលកម្ពូចុងភៅបាទគឺចុងភៅសិតតែកម្ពូចុងភៅដៃឯងហើយហ្នឹងហើយហើយនៅផ្ទះអំវៃផ្ទាល់តែម្ដងគឺពពែអាំងបងប្អូនណាហ្នឹងហើយបងប្អូនយើងមើលទៅជាតិទេបងប្អូនយើងបាទគ្រាន់តែពូក្តារមកដល់ភ្លាមគ្រាន់តែក្លិនក្លួយអឺឈ្ងុយនឹងគឺជាតិបាត់ហើយបងប្អូនយើងពពែអាំង 8គីឡូ ម៉ាម៉ាគីឡូម៉ាគីឡូអូពពែអាំង8គីឡូបងប្អូនណាបាទជាតិទេបងប្អូនយើងខ្លាញ់សក់ឈីវឈីវតែម្ដងណាបាទពពែយើងនៅស្រុកផ្ទះកដាលនេះគឺពពែកន្ទុយខ្លីៗទេ មុនគូ អ អាំង អត់កន្ទុយវែងមុនមុនគឺអំវៃគាត់គោអាំងបាទនេះអំវៃគាត់មុនគាត់អាំងគោហ្មងកម្មវិធីផ្ទះគាត់មកអេហ្មងថ្ងៃនេះដាក់ពពែអាំងស្វាគមន៍បងប្អូនយើងមួយមើលមិនធម្មតាទេបងប្អូនយើងគេថាពពែកម្រិតពិសេសបងប្អូនមើលលើក្រហមអាងៀលហ្មងបងប្អូនយើងបាទដាក់ជាមួយអារជាក់រជាក់បន្តិចចឹងណានេះតំណងបងប្អូនយើងម៉ាថ្លែនហើយជាតិបាត់ហើយបងប្អូនយើងបាទឥឡូវយើងឃើញថាលោកគ្រូពេទ្យគាត់យកបន្លែមកដែរលោកគ្រូពេទ្យភាពបាទយកបន្លែមកដែរដើម្បីគេថាផ្គុំបាទផ្គុំជាមួយពពែស្រស់គេថាពពែអាំងអឺលោកគ្រូលោកគ្រូថ្ងៃនេះគឺមានបន្លែស្រស់លោកគ្រូហ៎ បាទអូច្រើន អូ បាទ អញ្ចឹងលោកគ្រូនេះគឺបន្លែស្រស់លោកគ្រូ បាទ អឺដាក់មួយពពែអាំងហើយដាក់មួយឡាបយេនេះក៏ស្រាថ្នាំស្រាសទៀតជាតិបណ្ដោយលោកគ្រូនេះអេអេបងប្អូននេះ បន្លែ បន្លែលើគោកលោកអើយ តាមលបង បាទបន្លែនេះលោកគ្រូទាំងលោកគ្រូពេទ្យភៀមគឺអត់មានដាក់ជាតិគីមីគាត់បេះខ្លួនឯងហ្មងបាទនេះអឺមានជូនបងប្អូនយើងលោកអំវៃ នេះ បាទ អឺ sponsor គូគូអាំង អូ sponsor គូអាំងបាទអឺមុនគាត់អាំងគូថ្ងៃនេះអាំងពពែហ្មង អាំងពេល អីអីលពូមានអារម្មណ៍មិនដែរដល់ពេលឃើញពពែជើងទូចទូចមានអារម្មណ៍មិនដែរលពូលពូមានអារម្មណ៍មិនដែរឃើញពពែជើងទូចទូចយ៉ាង ពេលឆ្ងាញ់ហ្នឹង ឆ្ងាញ់ហ្មង អេអេដឹងហើយបងប្អូនយើងអើពពែនៅសេងធរយើងផ្ទះកដាយើងនេះអត់ជើងធំបងប្អូនណាព្រោះពពែហ្នឹងកើតគ្រប់ទឹកកាកើតគ្រប់ខែដល់ពេលពពែកើតគ្រប់ខែយើងជើងទូចទូចខ្លីកាអីថាបើកន្ទុយខ្លីខ្លីអេតោះបងប្អូនយើងតោះទៀតហើយទៀតហើយទៀតអំវិញថ្ងៃទី26ខែឧសភានេះបាទគឺកម្មវិធីទីអំវិញផ្ទាល់តែម្ដងគឺដុតពពែស្វាគមន៍បងប្អូនយើងទាំងកដាទាំងមន្ត្រីឥណ្ឌាទាំងបងប្អូនប្រជាពលរដ្ឋអូជាតិមកផ្សេងគេលោកគ្រូពេទ្យភាពមកយកបន្លែកដាមន់ស្រែបន្លែស្រស់មកផ្ទាប់គុំមួយគ្នាជាតិមកជាតិអីលើណាបងប្អូនយើងអែមហួសយើងគេហៅថាវគ្គអឺសូមួយគេហៅថាពពែគេថាពពែអាំងបងប្អូនណានៅថ្ងៃអាទិត្យគឺមិនធម្មតាទេ បាននិយាយតាមនេះរឿង បាទ រហូត ពពែលោកគ្រូមើលលោកគ្រូពពែមិនពពែលោកគ្រូលោកគ្រូពពែលោកគ្រូ បាទពពែ ពពែ ពពែ ពពែស្រីធោយើងជុញទូទូច ពពែព្រៃ ពពែព្រៃនឹងហើយជាតិណាស់ឥឡូវលោកគ្រូមន្ត្រីឥណ្ឌានេះគឺពពែសុតបងប្អូនណាហើយហើយបើសិនជាចុងភៅអឺមកនេះពីរអ្នកនេះគឺកម្ពុជាចុងភៅសិតតែមកពីអ៊ុយក្រែនរុស្ស៊ីមកទេសាបបរទេសបាទហើយអត់ចេះខ្មែរទេបងប្អូនណាហើយការផ្សំគ្រឿងវិញបងប្អូនមិនធម្មតាទេកម្រិត ISO នេះបាទបើសិននៅអឺរ៉ុបបើសិនមកភ្លក់ពពែនៅកម្ពុជាយើងសេងធរយើងគិតថាអូងាយបានភ្លក់ទេបើថាមនុស្សអត់សំណាងមនុស្សអត់សំណាងបាទឥឡូវមើលនេះពពែធម្មជាតិបងប្អូនណាបាទហើយជាតិទេបងប្អូនយើង ជាតិ ឥឡូវជាតិអត់យីអត់ជាតិមួយម៉ាត់មើល ជាតិ នេះថ្ងៃ26ទៅ8ពពែក្លិនឈ្ងុយក្អូបអីចំពពែក្លិនឈ្ងុយក្អូបច្រឡំពពែក្លិនអឺនេះក្លិនដូចស្អីកំមុំចំហីហើយចុងបើចេះខ្មែរដែរហើយចុងបើបរទេសចេះខ្មែរឥឡូវអឺទៅចេញតុងឯណាទៀតហើយអីមិនចឹងគេឯងដុតពពែស្រស់ពពែធម្មជាតិឯងមកហូបតុងអូមកស្រុកមានមួយមែនលោកអើយថ្ងៃគេដុតពពែគេហូបឡើងឈ្ងុយឆ្ងាញ់ឯងដុតដុតតុងណែបងប្អូនយើងនេះមើលមើលមុខឲ្យច្បាស់ ឥឡូវគេថាស្រុកមានមួយ តមប្រពេហូបបន្ទង់បងប្អូនណានេះហើយនៅកន្លោះនេះបងប្អូនណាកន្លោះកូនពីរនឹងហើយបើសិនរីរីណាចំណាប់អារម្មណ៍អីតម្លាក់លេខបុកទីតាំងមកគាត់ចូលទៅដឹងហ្មងហ្នឹងហើយចាំមកគាត់នៅស៊ីនហ្មងបងប្អូននឹងកំឡោះកូនពីរនៅស៊ីននេះនរីនរីបត់ជឿអាចសាកមើលបានកំឡោះកូនពីរនៅស៊ីនបងប្អូនយើងនេះជាវគ្គនេះគឺវគ្គវគ្គសូវគ្គវគ្គឡៃសូមួយគេហៅថាគ្រឿងក្នុងប្រពេអើយបងប្អូនហើយនេះគ្រឿងក្នុងប្រពេបងប្អូនណាគឺជាតិណាបាទនេះអើយតំណងណាស់លោកឯងនេះបងប្អូននិយាយថាមួយម៉ាត់មើលបើថាអត់ឆ្ងាញ់មួយម៉ាត់មើលគ្រឿងក្នុងប្រពេបងប្អូនណាអូជាតិណាស់លោកឯងគ្រឿងក្នុងប្រពេមិនធម្មតាទេប្រពេគ្រឿងក្នុងបាទស្ងោរមួយអែមជាមួយទឹកដូងបាទហើយប្រពេដល់ពេលយើងយកតួរបស់ប្រពេមកគឺយើងហៅថាប្រពេអាំងបាទអេនិយាយមួយម៉ាត់ថាអត់ឆ្ងាញ់មើលបងប្អូនយើងផ្ទះកដាលហ្នឹងហើយអេបាទថ្ងៃ26ខែឧសភាម៉ោង4:43នាទីនេះបងប្អូនយើងមិនធម្មតាទេប្រពេបាទនេះហៅថាគ្រឿងក្នុងប្រពេបងប្អូនយើងបាទនេះគឺគេហៅថាវិស្វករក្នុងការហាន់សាច់ប្រពេបាទវិស្វករធ្វើគ្រឿងក្នុងប្រពេយើងផ្ទះកដាលហ្នឹងបាទក៏នៅ7ហ៎បាទបងប្អូនយើងចង់ភ្លក់សាច់ប្រពេអីគាត់លក់ដុំក៏លក់លក់រាយក៏លក់អឺតកែប្រពេអេកែពេលមុខទៅនាងប្រពេអីមើលលោកគ្រូពេទ្យភាពឲ្យញឹមស្រស់ណាលោកគ្រូបើសិនដាក់មកបត់លើទៀតដល់លោកគ្រូជ្រាមមកបត់លើដាក់អកដងមួយក្រឹកមេឃជួយដីផ្ទះកដាលចឹងទៀតលើនឹងលោកគ្រូបាទលោកគ្រូបើលោកគ្រូភ្លក់សាច់ប្រពេមួយមើលលោកគ្រូបាទគ្រឿងក្នុងប្រពេជាមួយបន្លែស្រស់មួយមើលនេះបងប្អូនយើងគេហៅថាបន្លែស្រស់បន្លែនេះគឺលោកគ្រូពេទ្យភាពគាត់ដាំនៅជាប់របងគាត់ផ្ទាល់តែម្ដងបាទគាត់ដាំជាប់របងគាត់ផ្ទាល់ហ្មងណានេះបងប្អូនយើងដល់វគ្គភ្លក់គេថាគេថាប្រពេស្រែបន្លែស្រស់ដល់ថ្ងៃប្រពេស្រែបន្លែស្រស់បើសិនជាអ្នកអត់បានភ្លក់ហាក់ដូចស្ដាយក្រោយបាទហើយនេះគឺសិនតែជាគេថាវិស្វករក្នុងការចំអិនប្រពេស្រស់នៅសីតោយើងអេយនេះលោកគ្រូចាប់ដើមហើយអូបេះបន្លែហើយបេះបន្លែផ្ទាប់មួយសាច់ភ្លឹបលោកអើយបន្លែហើយដាក់បន្លែមួយហើយអើយអ្នកថតនឹងក៏សុទ្ធទាំងមាត់ដែរលោកអើយនោះនោះនោះអូបងយើងចាប់ដើមអាយ៉ាអាយ៉ាលោកគ្រូដាក់ភ្លឹបមកលោកគ្រូលោកគ្រូអារម្មណ៍មិនដែរសាច់ប្រពេតែអំវែងនេះជាតិលោកគ្រូឯងប្រពេកទូចទូចជើងទូចប្រពេស៊ីន original បងប្អូនយើងបើមាន10សឹកចិត្តព្យួរទុក9បាទមិនធម្មតាទេប្រពេស្រស់បងប្អូនឲ្យបន្លែស្រស់គេហៅថាអឺបន្លែស្រែប្រពេស្រស់គេថាប្រពេស្រែបន្លែស្រស់ដល់ពេលផ្ទាប់ជាមួយឡាបយេជាមួយទឹកជ្រលក់ជាមួយអីនឹងម៉ាណាយហើយទៅអំវៃគឺជាតិបងប្អូនយើងអេគ្រឿងក្នុងប្រពេលោកហើយអ្នកមើលបើអត់ជាតិទេប្រាប់ពួកក្តារមួយម៉ាត់មកខមមិនមកខមមិនប្រាប់ពួកក្តារម៉ាត់ថាអត់ជាតិទេបងយើងនិយាយថាអត់តំណងមួយម៉ាត់ទៅដឹងហើយគឺវគ្គនេះគឺគេហៅថាវគ្គគ្រឿងក្នុងសិនគ្រាន់តែគ្រឿងក្នុងប្រពេខ្លែ3យប់3ថ្ងៃបងប្អូនយើងគ្រាន់តែគ្រឿងក្នុងប្រពេខ្លាញ់3យប់3ថ្ងៃអត់អស់បងប្អូនណានៅអាវគ្គតួប្រពេទាំងមូលទៀតលោកអើយជាតិណាស់លោកអើយ ខ្ញុំអត់ទៀតហើយ។